ខ្លួនចាញ់មានច្បងរួងតែមិនផឹកតែជាស្វីអូស្រាយឬខាលដល់ខ្នងសូមចោះអូនម្ដងឲ្យទៀតហើយក្រែងជំងឺបៀតមានកុំសារប្រាប់មិនមកដល់ផ្ទះទៀតតែប្រាំងលីគេចុំផ្ទះបងមិនហ៊ានទីព្រោះខ្លាចគេហ៊ានបងទៅឡាំពីបងយកបងទៅឡាំពីនៅឯបានឬបងទេបើមិនហូតទៅពុកប្រហែលជាហូតទៅប្រាំងព្រោះឡាំពីរួចហើយត្រូវយករ៉ែផងចាញ់ណាសូមតោះអូនម្ដងទៅទៀតហើយក្រែងជំងឺ